ឬសីឆ្នាំទាំង3នេះនឹងជួបសំណាងធំអាចផ្លាស់ប្ដូរជីវិតក្នុងឆ្នាំ2023យោងតាមហោរាសាស្ត្របាននិយាយថាក្នុងឆ្នាំ2023ខាងមុខនេះអ្នកកើតក្នុងឆ្នាំទាំង3ដូចបានបង្ហាញនៅក្នុងវីដេអូនឹងជួបសំណាងធំមានលុយចាយពេញដៃហើយអាចផ្លាស់ប្ដូរជីវិតបានតែម្ដងដូច្នេះចង់ដឹងរីទេថាអ្នកកើតក្នុងឆ្នាំទាំង3នោះមាននៅឆ្នាំអ្វីខ្លះសូមបន្តទស្សនាជាមួយអដ្មីនដូចតទៅទី1អ្នកកើតឆ្នាំថោះហោរាសាស្ត្រសម្រាប់ឆ្នាំ2023បានបង្ហាញថាអ្នកដែលកើតក្នុងឆ្នាំថោះមានចិត្តល្អរួសរាយរាក់ទាក់និងចេះដោះស្រាយទំនាក់ទំនងរវាងបុគ្គលបានល្អណាស់ដូច្នេះហើយអ្នកដែលកើតក្នុងឆ្នាំនេះនឹងមានលាភសំណាងច្រើនក្នុងអំឡុងពេលមួយឆ្នាំនេះអ្វីគ្រប់យ៉ាងនឹងទទួលបានជោគជ័យក្នុងអំឡុងពេលនេះដោយសារលាភសំណាងនៃឆ្នាំថោះពួកគេនឹងមានអ្នកមកជួយពីគ្រប់ទីកន្លែងដូច្នេះការធ្វើអ្វីក៏ងាយស្រួលដែរហើយផ្លូវទៅរកទ្រព្យសម្បត្តិក៏រីកចម្រើនមិនតែប៉ុណ្ណោះទេការងាររបស់ពួកគេកាន់តែមានភាពល្អប្រសើរឡើងថែមទាំងមានសុភមង្គលក្នុងគ្រួសារផងដែរពលគឺទំនាក់ទំនងរលូននិងចោះសម្រងគ្នាអ្នកដែលកើតក្នុងឆ្នាំថោះទោះលំបាកយ៉ាងណាក៏ដោយក៏អាចយកឈ្នះបានដែរព្រោះឆ្នាំនេះមានភាពអត់ធ្មត់ហើយតាមមកណាក៏មានអ្នកខ្ពង់ខ្ពស់ជួយជ្រោមជ្រែងទៀតផងទី2អ្នកកើតឆ្នាំចហោរាសាស្ត្រនិយាយថាអ្នកកើតឆ្នាំចមានទេពកោសលនិងមាននិស្ស័យជាអភិជនពួកគេមានគំនិតប្លែកពីគេក្នុងអាជីវកម្មហើយជាអ្នកមានទេពកោសលឆ្លាតលើសពីធម្មជាតិក្នុងឆ្នាំ2023នេះអ្នកកើតឆ្នាំចបើមានបំណងធ្វើជំនួញឱកាសនេះមានតែម្ដងប៉ុណ្ណោះក្នុងមួយជីវិតដូច្នេះត្រូវចេះឆ្លៀតចាប់យកឱកាសនេះដើម្បីផ្លាស់ប្ដូរជីវិតឲ្យបាននៅកន្លែងធ្វើការពួកគេនៅមានអារម្មណ៍ដូចត្រីក្នុងទឹកពោពេញដោយធាមពលនិងមិនចេះនឿយហត់យ៉ាងទៀតលៀបសំណាងមានឥទ្ធិពលខ្លាំងដែលជាប្រផ្នូលល្អសម្រាប់អ្នកនៅលីវពួកគេនឹងអាចមានទាំងទ្រព្យសម្បត្តិហូរចូលហើយគ្រួសារក៏សប្បាយចិត្តមិនតែប៉ុណ្ណោះអ្នកកើតឆ្នាំចមិនត្រឹមតែមានសំណាងក្នុងរឿងលុយកាក់និងការងារប៉ុណ្ណោះទេប៉ុន្តែរឿងស្នេហាក៏មានភាពរលូនខ្លាំងណាស់ដែរបើជាអ្នកនៅលីវសំណាងនៅដេញតាមហើយអាចបានរៀបការនិងមានដំណឹងល្អថែមទៀតផងទី3អ្នកកើតឆ្នាំជូតហោរាសាស្ត្រនិយាយថាអ្នកដែលកើតក្នុងឆ្នាំជូតតែងតែប្រកាន់យកនៅអត្តចរិតយកចិត្តទុកដាក់ចំពោះការងារមិនដែលចង់ខ្ជិលមានអាកប្បកិរិយាម៉ឺងម៉ាត់និងទទួលខុសត្រូវក្នុងការងារវិធីធ្វើការរបស់ពួកគេគឺជាអ្វីដែលអ្នកដឹកនាំភាគច្រើនរំពឹងទុកដូច្នេះពួកគេនឹងអាចទទួលបានការទទួលស្គាល់និងការគោរពក្នុងឆ្នាំ2023លាភសំណាងរបស់ពួកគេនឹងរីកចម្រើនឥតឈប់ឈរជាពិសេសគឺលាភសំណាងនិងទ្រព្យសម្បត្តិហូរចូលដល់រាបណាឆ្នាំជូតហ៊ានបញ្ចេញយោបល់របស់ពួកគេនោះពួកគេអាចនឹងត្រូវបានដំឡើងប្រាក់ខែហើយចំណូលនឹងកើនឡើងទ្វេដងអ្នកកើតឆ្នាំជូតបើខំប្រឹងប្រែងនឹងមានទ្រព្យសម្បត្តិកាន់តែច្រើនឡើងក្នុងឆ្នាំ2023នេះមិនត្រឹមតែសំណាងក្នុងការងារទេរាសីនៃឆ្នាំជូតក៏មានសំណាងខ្លាំងដែរអ្វីៗនឹងបានក្លាយជាការពិតដោយសបិនអញ្ចឹងបាទលោកអ្នកនាងប្រិមនស្ដាប់ជាទីមេត្រីនេះគឺជាឆ្នាំទាំង3ដែលត្រូវបានហោរាសាស្ត្រទទាយថាជាឆ្នាំទេពដែលមានសំណាងខ្លាំងបំផុតនៅឆ្នាំ2023អរគុណសម្រាប់ការទស្សនាវីដេអូនេះដល់ចប់កុំភ្លេចចែករំលែកវីដេអូនេះទៅកាន់មនុស្សដែលអ្នកស្គាល់